ៅក្នុងពេលនេះសូមប្រកាសនាងគឺជាសង្សារតែកុំឲ្យអ្នកណាប៉ះពាល់ជីវ៉ាត្រូវពីខ្ញុំបានទេរឿងនេះខ្ញុំមិនមែនលលេហើយក៏មិនមែនឈប់សំដាគឺខ្ញុំហួងហាយខ្លាចគេប្រជែងអន់ទងលងលងកន្តាមយកសួនពីដៃមិនអាចឲ្យថ្លៃឲ្យដៃទៅគេកាន់រស់ចិត្តស្នេហ៍នៅពេញក្នុងអារាទាំងយ៉ាងណាក៏នៅតែស្នេហ៍ថ្លៃប្រច័ណ្ឌអូនរៀងរាល់ថ្ងៃបងដឹងថាខុសតែបងទ្រាំមិនបានទ្រាំមិនបានស្ទើររាប់សារពេលណាអូននៅក្បែរគេពេលណាអូននៅក្បែរប្រុសថ្មីដឹងតែចិត្តជីវ៉ាដេកបូនប៉ែខាងនឹងបង
맛싱거 햄버디어.